ថ្ងៃនេះខ្ញុំម្ចាស់សែនជ្រះថ្លាយ៉ាងកាយហាត់ថាចិត្តលំអន់រៀបអាសនៈថ្វាយព្រះពុទ្ធបូជាគោរពនឹកព្រះគុណមហាកុសលដែលខ្ញុំធ្វើប្រមួយអន្លើមេត្តាបុណ្យសូមផ្សាយទៅដល់សាធុជនសពសັດគ្រប់ធនសពទីឋានសូមបានត្រេកអរដោយសទ្ធារំងាប់នៅពីក្នុងសន្តានសាងល្អធ្វើល្អផលតកាងតកានកុសលរញ្ច្រានផុតទុក្ខាតទៅសំញាំងពាក្យសច្ចៈដែលវេវចនៈសពវាចាពលតាមខ្ញុំចុះក្នុងចន្ទាហើយញាំងចេតនាក្នុងពុទ្ធគុណបបិនព្រះអង្គដ៏ចម្រើនបរិសុទ្ធផ្ដាំដោយសទ្ធាយើងខ្ញុំព្រះអង្គគ្រប់គ្នាបានរួមសាមគ្គីដោយបញ្ញាបាននាំមកនៅភេសជ្ជៈនិងទឹកបរិសុទ្ធត្រជាក់ថ្លាព្រមទាំងសម្រស់ពណ៌បុប្ផានិងកំរងផ្កាភូមិលាមួយអន្លើដោយភ្លើងប្រទីបគ្រឿងសក្ការៈផងនានាតម្កល់ទុកហើយសូមបូជាដល់ព្រះភគវេជាអម្ចាស់សូមទ្រង់មេត្តាអនុគ្រោះទទួលទាននោះជាឱកាសរបស់យើងខ្ញុំដ៏ល្អឡានិងសូមឲ្យច្បាស់រួចចាកទុកដើម្បីសេចក្តីចម្រើនដើម្បីឲ្យការជាប្រយោជន៍ដើម្បីជាសុខដ៏រុងរឿងដល់សត្វក្នុងលោកនៃភព3មាតាបិតាជាដើមផងញាតិមិត្តប្អូនបងរួចចាកភ័យអ្នកកាន់ធប់ឬទេវតាក្តីសក្កៈប្របីនិងបរិវារស្ដេចចាក់ត្រឡោកក្បាលផងតែមានបំណងក្រុងរក្សានៅទិសទាំង4ឲ្យសុខាសូមបានជ្រះថ្លាអនុមោទនាធម៌ដែលព្រះអង្គបានត្រាស់ដឹងសូមជាទីពឹងក្នុងសង្សារបានជានិស្ស័យនៃបញ្ញារួចចាកទុក្ខានៅពីនោម